សាឡាតាអនដើម្បីឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋទាំងនៅទីក្រុងនិងជនបទលើប្រព័ន្ធទឹកស្អាតប្រើប្រាស់ក៏ដូចជាស្រោចស្រពដំណាំកសិកម្មរបស់ប្រជាកសិករនោះទំនប់សាឡាតាអនត្រូវបានបង្កើតឡើងទំនប់សាឡាតាអននេះមានទីតាំងស្ថិតនៅតាមបណ្ដោយដងស្ទឹងសង្កែក្នុងភូមិសាស្ត្រនៃស្រុកឯកភ្នំខេត្តបាត់ដំបងទំនប់ស្ទាក់ទឹកសាឡាតាអននេះនឹងផ្ដល់នូវអត្ថប្រយោជន៍ដ៏មានសក្តានុពលដល់ប្រជាជនដែលរស់នៅក្នុងខេត្តបាត់ដំបងរួមមានទី1ការរក្សានិងតម្កល់កម្ពស់ទឹកស្ទឹងឲ្យជាប់ជាប្រចាំទាំងក្នុងរដូវប្រាំងនិងរដូវវស្សាយ៉ាងហោចណាស់ក្នុងកម្រិតកម្ពស់ពី10ទៅ13ម៉ែត្រមុននឹងហូរធ្លាក់ចូលទៅតំបន់បឹងទន្លេសាបទី2ជំរឿនដល់ការផលិតទឹកស្អាតសម្រាប់ការប្រើប្រាស់ជីវភាពប្រចាំថ្ងៃក្នុងទីក្រុងបាត់ដំបងនិងស្រុកជិតខាងមួយចំនួនទៀតជាពិសេសធ្វើឲ្យទីក្រុងបាត់ដំបងកាន់តែមានភាពស្រស់ស្អាតនៅតាមបណ្ដោយដងស្ទឹងសង្កែឬក៏អាចនិយាយបានថាអាចទាក់ទាញដល់កំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកម្សាន្តផងដែរចំណុចទី3នោះគឺទំនប់នេះនឹងផ្ដល់នូវការស្រោចស្រពលើផ្ទៃដីដាំដំណាំស្រូវនៅក្នុងរដូវវស្សាប្រមាណ 1000 ហិកតានិងស្រូវរដូវប្រាំងប្រមាណ 4000 ហិកតាផងដែរ